សេចក្តីពិតគឺជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ព្រះអង្គតែងតែដឹកនាំយើងឲ្យដើរតាមផ្លូវសុចរិតតាមរយៈព្រះបន្ទូលទ្រង់ព្រះបន្ទូលរបស់ព្រះជាម្ចាស់ក៏បានចងក្រងឡើងជាព្រះគម្ពីរនៅក្នុងព្រះគម្ពីរធីម៉ូថេខ្សែទី2ជំពូក3ខ16ដល់ខ18បានចែងថាគ្រប់ទាំងបទគម្ពីរគឺជាព្រះទ្រង់បានបញ្ចេញព្រះវិញ្ញាណបណ្ដាលឲ្យតែងទេក៏មានប្រយោជន៍សម្រាប់ការបង្រៀនការរំលឹកឲ្យដឹងខ្លួនការប្រដៅតម្រង់និងការបង្ហាត់ខាងឯសេចក្តីសុចរិតដើម្បីឲ្យអ្នកសំណប់របស់ព្រះបានគ្រប់លក្ខហើយមានគ្រប់ទាំងចំណេះសម្រាប់នឹងធ្វើការល្អគ្រប់មុខបាទនៅពេលនេះសូមប្រិយមិត្តចូលរួមស្ដាប់យុវជនឧត្តមនិងកញ្ញានិមលពេលដែលគេជួបគ្នានៅក្នុងហាងកាហ្វេមួយហើយពួកគេទាំងពីរនាក់កំពុងតែពិភាក្សាគ្នាបន្តទៀតពីផុសតាងដែលថាព្រះគម្ពីរបរិសុទ្ធចេញមកពីប្រភពប្រវត្តិសាស្ត្រនេះឆ្ងាញ់ដល់ហើយឧត្តមចាំមើលថ្ងៃក្រោយខ្ញុំនឹងញ៉ាំម្ដងទៀតត្រូវហើយនិមលយើងអាចជួបគ្នានៅទីនេះម្ដងទៀតបាននឹងហើយយើងបានជជែកគ្នាខ្លះហើយពីផ្ោះតាងមកពីផ្នែកបុរាណវិទ្យាដែលបង្ហាញថាព្រះគម្ពីរសញ្ញាចាស់គឺពិតជាត្រឹមត្រូវតាមប្រវត្តិសាស្ត្រយ៉ាងជាក់លាក់មែនពេលដែលយើងពិនិត្យមើលផ្ោះតាងទាំងអស់នេះបានបង្ហាញថាបណ្ដាអ្នកនិពន្ធទាំងអស់នេះដូចជាលោកម៉ូសេលោកហោរ៉ាអេសាយឬក៏ហោរ៉ាជេរេមៀជាដើមសុទ្ធតែសរសេរព្រះគម្ពីរសញ្ញាចាស់នៅពេលវេលានិងទីកន្លែងរបស់ពួកគេបានអះអាងនោះត្រូវហើយឧត្តមពេលយើងពិនិត្យមើលផុសតាំងនេះយើងជឿជាក់ពិតប្រាកដថាបណ្ដាកាន់គម្ពីរនានាមិនបានសរសេរនៅសម័យក្រោយមកទៀតទេហើយខំធ្វើឲ្យវាទៅជារឿងពីសម័យមុននោះទេដូចជាព្រះគម្ពីរលោកុបាទជំពូក15ខ20ព្រះគម្ពីរបាននិយាយពីពូជសាសន៍មួយក្រុមឈ្មោះថាសាហេតសាហេតនេះមាននិយាយជាច្រើននៅក្នុងកាន់គម្ពីរសញ្ញាចាស់ដូចជានិខាមណាំងជំពូក3ជំពូក13និងជំពូក23ព្រះគម្ពីរយូស្វេជនកាណានចៅទយកថារបាក្សត្រទី1របាក្សត្រទី2និងព្រះគម្ពីរនេហេមៀជាដើមហ្នឹងហើយតាំងពីយូរណាស់មកហើយអ្នករីគុណព្រះគម្ពីរជាច្រើនគាត់ថាព្រះគម្ពីរនិយាយកុហកពីព្រោះថាសាហេតហ្នឹងឃើញមាននិយាយតែនៅក្នុងព្រះគម្ពីរសញ្ញាចាស់ប៉ុណ្ណោះគេមិនអាចរកឃើញឯកសារផ្សេងណាទៀតដែលមាននិយាយពីពូជសាហេតនេះក្រៅពីនៅក្នុងព្រះគម្ពីរសញ្ញាចាស់នោះទេប៉ុន្តែតាំងពីឆ្នាំ1884មករបបកំហើញរាប់ពាន់ខាងផ្នែកបុរាណវិទ្យាបានបង្ហាញថាពូជសាហេតពិតជាមានមែនដោយដែលព្រះគម្ពីរបាននិយាយនៅពេលកន្លងមកនេះពិតជាភ័ស្តុតាងដ៏ត្រឹមត្រូវមែននៅក្នុងការបញ្ជាក់ថាអ្នកសរសេរកាន់គម្ពីរសញ្ញាចាស់ដូចជាលោកម៉ូសេជាដើមពិតជាបានរស់នៅក្នុងសម័យកាលនិងទីកន្លែងដែលគាត់បានធ្វើការអះអាងពិតប្រាកដមែនចាពិតមែនហើយឧត្តមជួនកាលពេលប៉ូលីសធ្វើការស៊ើបអង្កេតបទឧក្រិដ្ឋមួយគេមិនអាចប្រាប់អ្នកយកព័ត៌មានអំពីសេចក្តីលម្អិតនៃបទឧក្រិដ្ឋឬក៏ភ័ស្តុតាងទាំងអស់គ្រប់យ៉ាងនោះទេយ៉ាងនេះហើយបើមាននរណាម្នាក់សារភាពពីបទឧក្រិដ្ឋនោះប៉ូលីសអាចដឹងថាតើបុគ្គលនេះដឹងពីព័ត៌មានពិសេសដែលមានតែបុគ្គលនៅពេលធ្វើបទឧក្រិដ្ឋនោះទើបបានដឹងបណ្ដាអ្នកនិពន្ធព្រះគម្ពីរសញ្ញាចាស់មានព័ត៌មានពិសេសពីជនជាតិហេតដែលមានតែអ្នកដែលបានរស់នៅក្នុងសម័យនោះប៉ុណ្ណោះទើបបានដឹងតាមពិតទៅមានផលតាំងជាច្រើនទៀត
តែឥឡូវនេះខ្ញុំចង់និយាយពីទំនាយនៅក្នុងព្រះគម្ពីរសញ្ញាចាស់ម្ដងអញ្ចឹងមែនហើយនិមលហើយយើងទៅតាមលោកបណ្ឌិត James Kennedy មានបទទំនាយដល់ទៅជាង 2,000 ឯណោះនៅក្នុងព្រះគម្ពីរបរិសុទ្ធដែលបានសម្រេចរួចទៅហើយនេះពិតជាអ្វីដែលធ្វើឲ្យភ្ញាក់ភាំងមែនទែនព្រោះមិនដែលមានបទទំនាយនៅក្នុងគម្ពីរសាសនាផ្សេងឯណាបែបនេះនោះទេដូចជាបទទំនាយរបស់ព្រះពុទ្ធដែលខ្វះការព្យាករណ៍ជាក់លាក់ពីរឿងរ៉ាវអនាគតចំណែកឯខាងទស្សនៈក្នុងជីវវិញគឺมันមានទំនាយព្យាករណ៍អ្វីពីរឿងរ៉ាវនៅពេលអនាគតទាល់តែសោះនៅក្នុងករណីគម្ពីរកូរ៉ានរបស់ពួកមូស្លីមវិញយើងឃើញមានតែបទទំនាយមួយគត់របស់មហាម៉ាត់ដែលថាគាត់នឹងត្រឡប់មកពីទីក្រុងមីកាវិញគឺជាពាក្យទំនាយដែលសម្រេចដោយខ្លួនឯងដែលគាត់ជាអ្នកធ្វើឲ្យសម្រេចបទទំនាយនោះអានិមលពិនិត្យមើលអត្ថបទនេះដែលមានចំណងជើងថាតើផ្ោះតាងជាកោទុកដែលថាព្រះគម្ពីរគឺជាព្រះបន្ទូលរបស់ព្រះដែរឬទេហ្នឹងហើយបាទនិមលចង់ដឹងច្បាស់លាស់ជាងនឹងទៅទៀតណានិមលអាចឆែកនៅក្នុង website www.christiananswers.net c h o i s t i a n a n s w e r s.net មែនហើយឧត្តមមានបទទំនាយរាប់រយឯណោះនៅក្នុងព្រះគម្ពីរជាពិសេសគម្ពីរសញ្ញាចាស់ជាការពិតបទទំនាយជាង60ឯណោះបានទាយទុកអំពីព្រះអង្គម្ចាស់យេស៊ូវគ្រីស្ទតែចាំនិយាយពីរឿងនេះនៅពេលក្រោយទៀតបទទំនាយនានាអំពីការយាងមករបស់ព្រះយេស៊ូវគ្រីស្ទគឺពិតជាគួរឲ្យចាប់អារម្មណ៍មែនទែនតែខ្ញុំគិតថាយើងគួរតែចាប់និយាយអំពីបទទំនាយផ្សេងផ្សេងជាមុនសិនបទទំនាយទាំងនោះគឺនិយាយពីទីក្រុងនិងជាតិសាសន៍នានាបទទំនាយនេះធំទូលាយណាស់ឧត្តមហើយលោកគ្រូកង្វៀលយើងបានបង្រៀននៅត្រង់បទគម្ពីរដានីយ៉ែលជំពូកទី11ខទី2ដល់ខទី4នេះគឺជាបទទំនាយដែលត្រូវបានសម្រេចនៅក្នុងរាជអធិរាជអាឡិចសាន់ដឺដានីយ៉ែលបានសរសេរបទទំនាយនេះជិត200ឆ្នាំមុនមហាអធិរាជអាឡិចសាន់ដឺចាប់កំណើតឡើងអូឧទាហរណ៍មួយទៀតណាគឺរកឃើញនៅក្នុងព្រះគម្ពីរអេសេគៀលជំពូក26ខ3ដល់ខ14នឹងខ21អេសេគៀលគឺជាព្យាការីនៅក្នុងអំឡុងឆ្នាំ593ដល់ឆ្នាំ571មុនគ្រិស្តសករាជបទទំនាយនេះគឺនិយាយអំពីទីក្រុងមួយឈ្មោះថាទីរ៉ូសដែលសពថ្ងៃនេះគឺជាឆ្នេរនៃប្រទេសលីបង់យ៉ាងណាក៏ដោយបទទំនាយទាំងអស់នេះសុទ្ធតែបានកើតឡើងពិតប្រាកដរួចមកហើយបទទំនាយមួយនៅក្នុងខ4ត្រូវបានសម្រេចនៅឆ្នាំ332មុនគ្រិស្តសករាជដោយស្ដេចអាឡិចសាន់ដឺអស្ចារ្យមែនទំនាយទាំងអស់នេះធ្វើឡើងដោយហោរាពីររូបខុសគ្នាគឺដានីយ៉ែលនិងអេសេគៀលអំពីស្ដេចអធិរាជអាឡិចសាន់ដឺហើយសុទ្ធតែបានសរសេរនៅរវាងឆ្នាំ200និងឆ្នាំ350មុនពេលដែលទ្រង់បានចាប់កំណើតឧត្តមមានឧទាហរណ៍បែបនេះជាច្រើនទៀតហើយស្ដៀងនឹងនេះដែរម៉េចក៏ពួកហោរាទាំងអស់នេះមានភាពប្រកាសប្រជាអំពីបទទំនាយរបស់ពួកគេម្ល៉េះខ្ញុំមិនគិតថាវាគ្រាន់តែជាការទស្សន៍ទាយនោះទេមានមនុស្សច្រើនណាស់ព្យាយាមព្យាករណ៍អាកាសធាតុក្រុមដែលនឹងត្រូវឈ្នះបាល់ទាត់ពិភពលោកឬក៏ឈ្នះកតុយលេជាដើមតែពួកគេមិនដែលបានដូចចិត្តនោះទេហើយនៅក្នុងព្រះគម្ពីរចាតយកថាជំពូក18ខ21ដល់ខ22បានចែងថាបើឯងនឹងគិតក្នុងចិត្តធ្វើដូចម្តេចឲ្យយើងដឹងពីពាក្យណាដែលព្រះយេហូវ៉ាមិនបានមានបន្ទូលគឺកាលណាហោរាណាដែលទាយដោយនៅព្រះនាមព្រះយេហូវ៉ានោះបើការនោះមិនឃើញមានមកក៏មិនកើតមកទេពាក្យនោះហើយជាពាក្យដែលព្រះយេហូវ៉ាមិនបានមានបន្ទូល
ហោរានោះបានពោលតែតាមអំពើចិត្តរបស់ខ្លួនទេមិនត្រូវឲ្យឯងខ្លាចគេឡើយមជ្ឈបាយតែមួយដែលយើងមានបទទំនាយជាច្រើននៅក្នុងព្រះគម្ពីរដែលសត្វតែបានសម្រេចរួចមកហើយនោះគឺសត្វតែជាអ្វីដែលព្រះបានមានបន្ទូលនឹងហោរាទាំងនោះឲ្យនិយាយមិនមែនគ្រាន់តែចេះតែស្មានឬព្យាករណ៍លេងៗនៅអ្វីដែលកើតឡើងនៅពេលខាងមុខដោយគ្មានជំនួយពីព្រះនោះទេនឹងហើយបទទំនាយដែលបានសម្រេចផ្ដល់នៅទំនុកចិត្តកាន់តែច្រើនដល់ខ្ញុំថាពាក្យសន្យានឹងការបង្រៀនអាទិត្យនៅក្នុងព្រះគម្ពីរនឹងបានសម្រេចយ៉ាងពិតប្រាកដនៅក្នុងជីវិតរបស់ខ្ញុំខ្ញុំមកមានអារម្មណ៍បែបនេះដែរឧត្តមអូខ្ញុំមកគិតទៅផ្ទះហើយមុនពេលដែលមេឃភ្លៀងនេះជាការប៉ាន់ស្មានទេតែមិនមែនជាបទទំនាយទេណាចាំជួបគ្នាពេលក្រោយទៀតណានិមលចាទៅមុនហើយណាឧត្តមអូខេបាយបាយ